នេះបងប្អូនចែករំលែកចំណេះដឹងងាយងាយអឺថ្នាំក្អែបខាំថ្នាំក្អែបខាំព្រោះយប់មិញត្រូវមកមេបកាច់មកយប់ទល់ភ្លឺអញ្ចឹងដឹងពីគ្នាតតមកប្រាប់បងប្អូនតតងាយទេក្អែបខាំកន្លែងអឺ កន្លែងដែលវាខាំហ្នឹងអញ្ចឹងយើងយកក្រូចឆ្មាមកក្រូចឆ្មាយើងនេះយើងចិតវាច្បាច់ទឹកក៏បានច្បាច់ទឹកដាក់ជាមួយសសនេះវាចេងអត់មានស្បោងទេចាក់ដាក់ចេះវាចេងច្បាច់ទឹកដាក់ជាមួយប៊ីចេងបន្តិចមកហើយលាបឬមួយយើងចោះក្រូចចេះយើងចោះចេះមក យើងចោះចឹងមកយើងដាក់ប៊ីចេងនៅក្នុងហ្នឹងទៅយើងច្បាច់ច្បាច់ច្បាច់ហើយញាត់ព្រោះអានេះសម្រាប់ដាក់ម្រាមជើងម្រាមដៃឯងយើងញាត់ចូលឡើងម្រាមម្រាមដៃមេដៃអីចឹងណាម្រាមដៃចឹងយើងញាត់ចូលទៅឲ្យស្ទុះបាត់ព្រោះយប់មិញប្រកាច់មកយប់ហើយបានអានឹងទេចឹងចែកចំណេះដឹងនេះដល់បងប្អូនតតគ្នាគេប្រាប់ដែរទេ ចឹងបងប្អូនធ្វើតាមនោះមានក្អែបមានខ្ទួយអីខាំតិចអីនេះដាក់មេជើងយប់មិញនេះអើម្រាមជើងឡើងមេជើងម្រាមជើងចឹងទេកុំភ្លេចក្រូចឆ្មានិងប៊ីចេងវាមានជាតិជូរដែរក្រូចឆ្មាស្អីក៏បានដែរក្រូចឆ្មាជប៉ុនក្រូចឆ្មាខ្មែរនេះក្រូចឆ្មាខ្មែរ អានេះវាមិនទាន់ពេញចំណាស់ទេតែបេះមកថតឲ្យបងប្អូនមើលជាចំណេះដឹងចែករំលែកតតគ្នាបងប្អូនសូមមេដៃមេជើងម្នាក់មួយមកដើម្បី share បន្តគ្នា share បន្តគ្នាបងប្អូនចែកឲ្យដឹងពួកស្រុកយើងមានសម្បូរក្អែបសម្បូរខ្ទួយអញ្ចឹងយើង share តតគ្នា ដើម្បីឲ្យបងប្អូនយើងនៅតាមស្រុកខ្សែចំកាយខ្ញុំនៅផ្សារនេះយកមិញត្រូវមកមេតនបាត់ហើមផងហើយចឹងទេបានចំណេះដឹងនេះគឺចែកបងប្អូនចឹង share បន្តគ្នាបងប្អូនជួយ share គ្នាអរគុណបងប្អូនជូនពរបងប្អូនសុខសប្បាយទាំងអស់គ្នាអានេះថ្នាំការពារក្អែបខាំប៊ីចេងជាមួយក្រូចឆ្មាបាច់ចូលគ្នាទៅលាបកន្លែងខាំ ឬមួយបើមេម្រាមជើងម្រាមដៃចោះក្រូចទៅចោះក្រូចទៅហើយដាក់ប៊ីចេងក្នុងនឹងច្បាច់ច្បាច់ទៅញាត់ទៅបាត់ហើយអរគុណច្រើនជូនពរសុខសប្បាយឆ្នាំថ្មីទាំងអស់គ្នា។